គុណថ្មីមកហ្វាយកេមរាគូទី6ដែលជាគូមិត្តភាពអន្តរជាតិកម្ពុជាចិនទឹកទី1រ៉ាន1បាទទឹកទី1បាទគុណកុំអើយបាទសាធារណរដ្ឋប្រជាមានិតចិនវូជិនអោបាទដៃធ្ងន់អោឆ្វេងរបស់វូជិនអោឆ្វេងរបស់វូជិនអោទាត់ជើងក្រោមរបស់មេឃាវាយឆក់ឆ្វេងរបស់មេឃាឆ្វេងបោះកែងមួយរបស់មេឃាបាទទាត់ជើងក្រោមពីបាទមេឃាអោញាក់មួយញាក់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 ពីបាទមេឃាបាទកាប់កែងរបស់មេឃាឆ្វេងបាទទាត់ជើងក្រោមពីមើលមេឃាបាទធាក់ឆ្វេងបាទពីវូជិនអោបាទអោបាទលោកកញ្ញាកណ្ដាប្រាប់ថាសុំស្ងាត់តិចបាទសុំស្ងាត់តិចបាទអូខេបាទរសារភាពស្ងៀមស្ងាត់បាទទៅអង្គុយសិនបាទតោះអត់ទេបាទលោកកញ្ញាកណ្ដាគាត់ធ្វើត្រូវបាទព្រោះគាត់ឲ្យអ្នកឲ្យទឹកទាំងសងខាងតែម្ដងមិនមែនថាតែមួយទេបាទឲ្យទូស៊ីតភ្លីសបាទអង្គុយឲ្យស្រួលបាទតែដៃលោកកញ្ញាកណ្ដាបាទសុំ10000បាទប្រគល់មែនតខនធីញូអោតទៀតបាទវូជិនហៅគាត់ជិះក្រោមពីមេឃាបាទញាក់ញាក់បាទលោតមួយពីមួយពីវុតចិនហៅនេះដៃធ្ងន់ណាស់ចូលឆ្វេងរបស់វុតយកទាត់ជើងក្រោមរបស់មឿនមេឃាអោទាត់ជើងក្រោមរបស់មឿនមេឃាជុំគង់របស់វុតចិនហៅស្ដាប់កែងរបស់មឿនមេឃាអោចាក់បានឬក៏អត់ទេចាក់បានជុំគង់មឿនមេឃាលោកកញ្ញាកណ្ដាលបបែកបាទទៅទៀតបាទញាក់មួយទម្រង់នៃការប្រកួតរបស់នេះទាំងពីរសុទៀងគ្នាអោដាក់ចូលចូលឆ្វេងរបស់វូជិនអោតាមស្ដាប់អត់ចូលបោះកែងរបស់មឿនមេឃាបាទទៅទៀតពីមឿនមេឃាបាទលឿនណាស់បាទសម្រាប់វូជិនអោធាក់កាត់ផ្ដាច់ចន្ទុលមួយពីវូជិនអោបាទមេឃាស្គីទាត់ស្ដាប់មួយអោណែនិវត្តកន្ទុយមួយរបស់វូជិនអោផុតមេឃាឃើញខ្យល់ទាត់ទាត់កាប់ជើងក្រោមមួយពីមឿនមេឃាអោវូជិនហៅនេះដាក់ជើងឲ្យទាត់ទៀតឲ្យកាប់កែងរបស់មឿនមេឃាផុតបាទឆ្វេងផុតទៀតបាទគាត់លឿនបាទពេលចឹងឲ្យបោវាយអត់ទាន់ត្រូវអោញាក់មួយពីវូជិនហៅវូជិនហៅសម្លឹងរកចន្លោះឲ្យវាយពួរទឹកមួយបាទវាយពួរទឹកឆ្វេងចូលបាទទាត់បាទជើងគេរបស់មឿនមេឃាបាទអឺអឺអឺមេឃាបាទរកចន្លោះតកាប់មកកែងរបស់វាជុំគង់អស់របស់មឿនមេឃាឆ្វេងរបស់វូជិនអោវ៉ាសងដូចគ្នាវាយឆ្វេងបាទរបស់មឿនមេឃាទាត់ជើងក្រោមស្ដាប់របស់មឿនមេឃាអោឆ្វេងរបស់វូជិនអោឆ្វេងកាប់កែងស្ដាប់ផុតពីមឿនមេឃាវាយចេញឆ្វេងពីមឿនមេឃាចប់ទឹកទី1ទឹកទី2រ៉ានគូទឹកទី2មឿនមេឃាបង្គុលក្រោមបង្គុលខៀវវូជិនអោអោចូលកែងរបស់មេឃាវូជិនអោបាទកែងមេឃាឆ្វេងវូជិនអោដើរចូលទៀតហើយអោទាត់ជើងក្រោមមួយពីមឿនមេឃាទាត់ជើងក្រោមពីមឿនមេឃាបាទញាក់ញាក់ញាក់ពីបាទវូជិនអោអោចាញ់អីខាងណាមុនបាទគាត់ចង្វាក់ kickboxing បាទឥឡូវនេះ
បាទកន្លែងដែលញាក់ចោះញាក់ឡើងលោកអាញាការប្រាប់ថាអត់ញាក់ចឹងទេបាទគឺវាយគុណខ្មែរបាទតោះទៅទៀតឆ្វេងចូលឆ្វេងដូចគ្នាអោទាត់ជើងក្រោម20000មេឃាបាទអោអូស្ដាមដៃ20000មេឃាឆ្វេងរបស់ហ៊ូជឿនអោទាត់ជើងក្រោមពីមេឃាអត់ចំបាទចាំមើលបាទគាត់ទម្រង់គាត់វាយតែមដៃឯងបាទតែមដៃទៅហ្មងបាទអោធ្រាក់មួយទៀត20000មេឃាចូលបាទស្ដាំច្រានបាទដួល20000មេឃាបាទទាត់ជើងក្រោមមួយបាទ20000មេឃាធ្រាក់ឆ្វេងហ៊ូជិនអោទៅអើយបាទបាទឈប់ខាន់នីញូបាទណាស់ទៅទៀតអើយហោអោឆ្វេងបាទពីហ៊ូជិនអោបាទឆ្វេងរបស់ហ៊ូជិនស្ដាំរបស់មើលមេឃាបោះកែងរបស់មេឃាចូលវាយស្ដាំរបស់ហ៊ូជិនអោអោចាក់អើយតើអើយយ៉ាងណាយ៉ាងជុំគងរបស់មើលមេឃាលោកអញ្ញាកដាមាក់សមឿនញ៉ៃបំបែបាទទៅទៀតបាទព្រោះប្រហែលហាត់បាននៅទីដៃធ្ងន់អញ្ចឹងហើយគឺយកចោះយកឡើងចូលស្ដាំបាទពីហ៊ូជិនអោចូលស្ដាំរបស់មើលមេឃាបាទលោកកញ្ញាកណ្ដាប្រាប់ថា2ដងហើយបាទវ៉ៃខមមិនតខានីញូខមមិនតខានីញូបាទនេះអោទាត់ជើងក្រោមមួយណែនេះវត្តកទៅពីភូជិនហៅវាយឆ្វេងពីភូជិនហៅវាយស្ដាំចូលស្ដាំវិញបាទពីភូជិនហៅគាត់ជើងក្រោម20000មេឃាចូលឆ្វេងបាទឆក់បានម្ដាយពីភូជិនហៅទាត់សងវិញរបស់មេឃាមេឃាឆក់ឆ្វេងអោទាត់ជើងក្រោមរបស់មើលមេឃាមេឃាញាក់បាទចូលវាយស្ដាំចូលស្ដាំវិញរបស់ភូជិនហៅទឹកទី2ចប់ and round 2ទី6ទឹកទី3ជាទឹកប្រៃប្រត់ final round បាទទឹកទី3ដែរជាទឹកប្រៃប្រត់បាទប្រច័តពេកបាទសម្រាប់អ្នកទាំងពីរបាទពួកប្រច័តរៀងខ្លួនបាទដៃវូជិនហៅនេះគឺធ្ងន់បាទអញ្ចឹងមេឃាក៏ប្រច័តបាទហើយសម្រាប់បាទវូជិនហៅក៏ប្រច័តមេឃាដូចគ្នាអោឆ្វេងបាទទាត់សងរបស់មេឃាអោវូជិនហៅធាក់ជើងក្រោមធាក់សងវិញរបស់មេឃាធាក់ឆ្វេងអូគាត់ផុតបាត់ចូលដៃឆ្វេងថែមស្ដាំរបស់មើលមេឃាអូបាទមកឈុតបាទមិនមែនទេអោឆ្វេងគាត់ជើងក្រោមបាទពីមិនមេឃាបាទធាក់ឆ្វេងមួយដល់ហើយបាទអាយូយបាទនៀកវត្តកន្ទុយបាទអត់អីទេឥឡូវហ្នឹងបាទជើងវត្តទៅគេលើកមកបាទអញ្ចឹងគឺយើងស្រួលតិចទៅបាទអញ្ចឹងពូជាធម្មតាបាទជើងនៀកវត្តកន្ទុយគេធាក់ការពារមកចូលល្មើប្រគួតបន្តខានីយូអស់ទៀតធាក់មួយទៀត20000មេឃាទាត់ឆ្វេងរបស់10000មេឃាអស់ឆ្វេង20000មេឃាទាត់ជើងក្រោមរបស់10000មេឃាវូជិនហៅកំពុងរហូតច្រឡោះវាយមេឃាបាទចូលឆ្វេងរបស់វូជិនហៅម្ដាយបាទញួសតិចតិចហ្នឹងអត់បានទេបាទសម្រាប់បាទវូជិនហៅនេះ
អកកែងរបស់មេឃាផតបាទមួយចំណៅចូលហើយចូលទៅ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 បាទចាំមើលចាញ់រួចអត់ធាក់មួយរបស់មួយជិនហើយធាក់មួយទៀតបាទមកទឹកលោកអញ្ញាកណ្ដាពមៀនម្ដងបាទឥឡូវនេះបាទបាទលោកអញ្ញាកណ្ដាពមៀនជាផ្លូវការប្រាប់ថាវាយបាទក្បាច់នេះលោកអញ្ញាកណ្ដាប្រាប់ថាបុកបាទប្រគល់បន្តខាន់យូបាទតើអីបាទជួយស្ដាមរបស់មេឃាបាទជួយជួយខែមស្ដាមរបស់មេឃាតួតជួយរបស់វឺជិនហៅវាយសងវិញរបស់មេឃាចូលជួយរបស់វឺជិនហៅបាទចូលស្ដាមបាត់របស់មេឃាតួតជួយរបស់មើលមេឃាវឺជិនហៅថាអត់ទាន់អីទេអូជួយរបស់វឺជិនហៅអាយ៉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 ាបាទបំរុងជង្គង់ហោះមេឃាថាជង្គង់ហោះនឹងជំនាញខ្ញុំអើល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 ើតានិវត្តកតុយចូលផ្លឹបបាទតខានីយូអើបាទមេឃាបាទបែកអត់បាទអូចូលកែងរបស់មួយជិនអោលំមបាទកែងរបស់មេឃាអើកាច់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 ទៅនឹងជុកគុករបស់មេឃាអូទៀតហើយលោកអញ្ញាកណ្ដាបំបីសិនបាទទៅទៀតអត់ទាន់បែកទេបាទ2លានអត់ទាន់បានទេនេះធាក់មួយរបស់មេឃាអូធាក់មួយទៀតរបស់មេឃាបាទទាត់ឆ្វេងនោះអីយោអើយបាទចូលដៃរបស់មួយជិនអោស្ដាំចប់ចប់ទឹកទី3 Mini Final Round ដែលជាសហស្ថាបនិកនិងជាប្រធានក្រុមអង្គការយកក្រុមហ៊ុនខ្មែរ Beverage Chesnia អូមកហើយមកដៃស្ដាំបាទស្ដាំថែមឆ្វេងកាប់ជើងក្រោមមួយទៀតបានមកឈុតបាទកន្លែងនេះមេឃាបាទនាងវត្តកតុយមកចូលវិញរបស់វឺជិនហៅចាប់កាពីអូបាទទាត់មួយរបស់មេឃាបាទចូលដៃរបស់វឺជិនហៅកន្លែងនេះបាទពេលដែលសម្រួលក៏ចាប់កាពីហើយបាទនាងវត្តកតុយមកចូលដៃបាទរបស់វឺជិនហៅជាជំនះបានទៅលើចលះក៏បង្កោក្រហមម៉ឺនមេឃា